បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំបានមានវីដេអូឃ្លីបថ្មីមួយទៀតហើយនៃការបង្រៀនធ្វើកងប្រពន្ធជុំមាសបងប្អូនបានទស្សនាជួយចុច Subscribe